សម្តេចតេជោហ៊ុនសែនបានថ្លែងលើកទឹកចិត្តដល់ក្រុមកីឡាពិការរបស់កម្ពុជាដែលកំពុងស្វែងរកមេដាយមាសយ៉ាងហោចំនួន 8 គ្រឿងសម្តេចតេជោហ៊ុនសែនបានថ្លែងថាបញ្ហាមេដាយមិនមែនជាបញ្ហាសំខាន់ខ្លាំងនោះទេសម្តេចបានមានប្រសាសន៍លើកទឹកចិត្តដល់ក្រុមកីឡាករពិការកម្ពុជាដើម្បីបន្តការប្រកួតជាមួយនឹងក្រុមកីឡាករពិការនៃប្រទេសចំនួន 10 ផ្សេងទៀតរបស់អាស៊ាន ចឹងយើងបញ្ហាមេដាយវាជារឿងមួយហើយហើយលើកទឹកចិត្តចំពោះកីឡាករកីឡាការី ទោះបីជាបាន មេដាយឬមិនបាន មេដាយ ក៏នៅតែជាកីឡា កម្ពុជាកត្រឹមវេលាម៉ោង 5 ល្ងាចថ្ងៃទី 6 ខែមិថុនា បានស្ថិតនៅក្នុងលំដាប់លេខរៀងទី 8 ដោយទទួលបានមេដាយចំនួន 37 គ្រឿងនោះហើយ យោងតាមលទ្ធផលប្រទេសឥណ្ឌូនេស៊ីឈរលេខរៀងទី 1 ដោយទទួលបានមេដាយចំនួន 204 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 83 គ្រឿងមេដាយប្រាក់ចំនួន 73 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 48 គ្រឿងប្រទេសថៃទទួលបានមេដាយចំនួន 157 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 59 គ្រឿងមេដាយប្រាក់ចំនួន 56 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 42 គ្រឿង ប្រទេសវៀតណាមទទួលបានមេដាយចំនួន 118 គ្រឿងនៅក្នុងនោះមេដាយមាសមានចំនួន 33 គ្រឿងមេដាយប្រាក់ចំនួន 35 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 50 គ្រឿងប្រទេសម៉ាឡេស៊ីទទួលបានមេដាយចំនួន 71 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 31 គ្រឿងមេដាយប្រាក់ចំនួន 24 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 16 គ្រឿង ប្រទេសហ្វីលីពីនទទួលបានមេដាយចំនួន 56 គ្រឿងនៅក្នុងនោះមេដាយមាសមានចំនួន 17 គ្រឿងមេដាយប្រាក់ចំនួន 19 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 20 គ្រឿងប្រទេសសិង្ហបុរីទទួលបានមេដាយចំនួន 26 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 7 គ្រឿងមេដាយប្រាក់ចំនួន 11 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 8 គ្រឿងប្រទេសមីយ៉ាន់ម៉ាទទួលបានមេដាយចំនួន 25 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 6 គ្រឿង មេដាយប្រាក់ចំនួន 11 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 8 គ្រឿងប្រទេសកម្ពុជាទទួលបានមេដាយចំនួន 37 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 5 គ្រឿងមេដាយប្រាក់ចំនួន 12 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 20 គ្រឿងប្រទេសទីម័រខាងកើតទទួលបានមេដាយចំនួន 5 គ្រឿងនៅក្នុងនោះមេដាយមាសចំនួន 2 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 3 គ្រឿង ប្រទេសប្រ៊ុយណេទទួលបានមេដាយចំនួន 3 គ្រឿងក្នុងនោះមេដាយមាសមានចំនួន 2 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 1 គ្រឿងចំណែកនៅក្នុងប្រទេសឡាវគឺទទួលបានមេដាយចំនួន 5 គ្រឿងនៅក្នុងនោះមេដាយប្រាក់ 1 គ្រឿងនិងមេដាយសំរឹទ្ធចំនួន 4 គ្រឿង